ន <mí> េះគឺជា Xiaomi 20 Pro smartphone ដែលពុកម៉ែទៅត្រឹមរងចាំក៏ដូចជាក៏ដូចជាស្វែងរកយូយាណាស់មកហើយថ្ងៃនេះគឺខ្ញុំបើកមកការចែកពុកម៉ែបងប្អូនជាមួយនឹង specs ល្អលែងខ្លាំងតែមិនបងប្អូន smartphone នេះគឺកញ្ចប់ថវិកាគឺចំតួហើយបងប្អូនគឺត្រឹមតែ219ដុល្លារតែប្រណោះគឺជាប្រភេទនៅ smartphone ថ្មីប្រអប់តែម្ដងក្រៅភ្នំគឺបងប្អូនទទួលបានជាមួយនឹងអេក្រង់ធំទូលាយល្អស្រួលកាន់ពេញเกมដៃទាំងសងខាង អេក្រង់របស់វាគឺ6.67អ៊ីញរេសលូសិនបង្ហាញបានរហូតដល់1080 x 2400 pixels បើនិយាយពីកាមេរ៉ានៅផ្នែកខាងក្រោយរបស់វាគឺរត់តែកប Flou Time ពីផងបងប្អូនដែលមានរហូតដល់64មេកា pixels ក្នុងនោះក៏អាចថតជាលក្ខណៈវីដេអូបានគឺរហូតដល់ 1080p បានផងដែរ smartphone នេះក៏មកជាមួយនឹងកាមេរ៉ា selfy គឺមិនធ្វើឲ្យពុកម៉ែបងប្អូនខកបំណងនោះទេកាមេរ៉ា selfy របស់វាគឺមានទំហំរហូតដល់32មេកា pixels ដែរ ក្រៅតែពីនោះគឺវាប្រើជាមួយនឹងប្រតិះឈីបកូសសម្ដែលបងប្អូនអាចគ្រប់គ្រងដល់ការលេងហ្គេមមុំមុំដែលជាប្រភេទហ្គេមពុកម៉ែបងប្អូនចូលចិត្តបានប្រតិះឈីបរបស់ smartphone នេះប្រើគឺជាប្រតិះឈីប Helio G99 ប្រើជាមួយនឹង RAM 8G ហើយនិង Storage 256G នៅក្នុងម៉ាស៊ីនរបស់វាស្រាប់បើនិយាយទៅគឺ RAM 8 Storage 256G គឺធំហើយសម្រាប់ពុកម៉ែបងប្អូនតែនិយមធ្វើការប្តុកអេកសាប្តុកហ្គេមក៏ដូចជាប្តុកនៅកម្មវិធីមួយចំនួននៅលើអេក្រង់នេះ ហើយនេះគឺជាម្ដងកំពុងតែមានការពេញនិយមខ្លាំងម្ដងជាមួយនឹង iPhone 20 Pro តម្លៃថ្មី219ដុល្លារតែបងប្អូនទទួលបានជាមួយនឹង specs ល្អលេងខ្លាំងមែនទែន មន្ត្រាំតាតម្លាយទូថ្លៃហើយ common 20 pro គឺជាប្រភេទ smartphone ដែលកាន់ថ្មបងប្អូនយកទៅទិញទៅប្រើប្រាស់ពិតជាមិនខកដំណងទេកម្លាំងថ្មរបស់វាជាប្រភេទកម្លាំងថ្មធំដែលមានរហូតដល់5000 mAh 5000 mAh បើសិនជាបងប្អូនកាន់ជាប់ពីក្រង់ខ្ញុំជីជិតថាមួយថ្ងៃគឺបងប្អូនគ្រាន់តែលេខ Facebook TikTok អ YouTube គឺអាចទៅជាចែកចាយពុកមែបងបានហើយ Command 20 Pro នេះទីផ្សារស្រុកជើងគឺកំពុងតាវីលក់ខ្លាំងមកហើយជាមួយនឹង Spartan 10 Pro ហើយនិង Command 20 Pro គឺលក់ដាច់ផងដែរហើយជាប្រភេទ smartphone តើបតែម្ដងនៅក្នុងទីផ្សារស្រុកជើងมันបានប្រហែលខែផងហើយ smartphone model នេះគឺឃើញថាទីផ្សារស្រុកជើងគឺត្រូវការច្រើនមែនទែនជាមួយនឹង Command 20 Pro នេះតទៅទៅជាមួយនឹង Command 20 Pro ដំឡែកថ្មី2109 រឡានេះគឺជាប្រភេទ smartphone ថ្មីប្រពន្ធគឺមិនមែនមួយទឹកទេដែលមក review ចាយពុកម៉ែបងប្អូននេះសិតសឹងតែជាប្រភេទ smartphone ល្អលែងហើយក្នុងកម្មវិធីរបស់វាគឺដើររលូនបានផងដែរក្រៅនោះគឺ smartphone នេះគឺប្រើជាមួយនឹងអេក្រង់ amoled គឺគ្រប់ត្រួតនឹងការ open facebook ទស្សនាភាពយន្តនៅលើអេក្រង់របស់វាគឺឃើញថាត្រជាក់ផ្នែកខ្លាំងមែនទែននេះគឺជាដំឡៃត្រួតត្រួតក៏ដូចជា specs មួយចំនួនទេដែលខ្ញុំចង់ update ចាយពុកម៉ែបងប្អូន ដែរបងប្អូនស្វែងរក smartphone ក្រុមតម្លៃ300ដុល្លារគឺមាន comment 20 Pro ដែរដែរបងប្អូនគួរតែបើពិចារណាតិចនៅក្នុងឆ្នាំ2023នេះទាំងមកពាក់ទៅក្នុង chip ថមហើយនិងអេក្រង់របស់វាក៏គួរសមដែរក្នុងការធ្វើការទាំងការថតរូបក៏ដូចជាការទស្សនាភាពយន្តនិងការលេង game គឺ comment 20 Pro អាចកណ្ដោពុកម៉ែបាន